រដ្ឋាភិបាលកម្ពុជាបានចេញសារាចរណែនាំស្ដីអំពីការរៀបចំទិវាវប្បធម៌ជាតិក្រោមប្រធានបទអវយវ័យទាំងអស់ដើម្បីសុខដុមភាពវប្បធម៌ជាតិក្នុងគូបំណងបំផុសឲ្យប្រជាពលរដ្ឋជាពិសេសយុវជនចូលរួមថែរក្សាសម្បត្តិវប្បធម៌ជាកេរដំណែលដូនតាបន្សល់ទុកឲ្យបានគង់វង្សនៅពេលអនាគតក៏ប៉ុន្តែសារាចរណ៍នេះត្រូវរងការរិះគន់ពីមន្ត្រីអង្គការសង្គមស៊ីវិលនិងអ្នកឃ្លាំមើលសង្គមមួយចំនួនថានាំឲ្យខ្ជះខ្ជាយថវិកាជ
ការសារាចរណែនាំស្ដីពីការរៀបចំទិវាវប្បធម៌ជាតិ4ទំព័ររបស់រាជរដ្ឋាភិបាលកម្ពុជាមានចុះហត្ថលេខាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចុះថ្ងៃទី30ខែមករាឆ្នាំ2014បានកំណត់យកថ្ងៃទី3ខែមីនាដើម្បីរៀបចំទិវាវប្បធម៌ជាតិលើកទី16ឆ្នាំនេះប្រមុខដឹកនាំបានបញ្ជាក់នៅក្នុងសារាចរថារាជរដ្ឋាភិបាលបានរៀបចំទិវាវប្បធម៌នេះជារៀងរាល់ឆ្នាំក្នុងគោលបំណងរំលឹកដល់គុណូបការៈដ៏ធំធេងនៃពុទ្ធបរិសខ្មែរដែលបានបន្សល់ទុកនូវសម្បត្តិវប្បធម៌ដ៏សម្បូរបែបសម្រាប់កូនខ្មែរជំនាន់ក្រោយគ្រប់រូបជាពិសេសលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាក់ថាតាមរយៈទិវាវប្បធម៌នេះក៏នឹងបំផុសនូវសេចក្តីស្រឡាញ់និងស្មារតីដល់ពលរដ្ឋគ្រប់រូបឲ្យចូលរួមថែរក្សាការពារសម្បត្តិវប្បធម៌ឲ្យបានឋិតថេរគង់វង្សសម្រាប់កូនខ្មែរជំនាន់ក្រោយទៀតប្រមុខដឹកនាំរដ្ឋាភិបាលបានសង្កត់ធ្ងន់ថាដើម្បីឲ្យការរៀបចំទិវាវប្បធម៌ជាតិ3មីនាឆ្នាំ2014ក្រោមប្រធានបទអ្វីទាំងអស់ដើម្បីសុខដុមភាពវប្បធម៌ជាតិប្រព្រឹត្តទៅជោគជ័យទាមទារឲ្យស្ថាប័នគ្រប់ជាន់ថ្នាក់ចូលរួមសហការឲ្យបានទាំងអស់គ្នាទូជាបែបណាសម្រាប់មន្ត្រីសង្គមស៊ីវិលខ្លះបានរិះគន់ចំពោះការរៀបចំទិវាវប្បធម៌ជាតិរបស់រដ្ឋាភិបាលប៉ុន្តែបើមិនបានគ្រប់គ្រងឲ្យបានដិតដល់នាំឲ្យខាតបង់ថវិកាជាតិទៅវិញទេលោកកែមលីអ្នកវិភាគឯករាជ្យនិងជាអ្នកខ្លំមើលការអភិវឌ្ឍសង្គមមានការព្រួយបារម្ភចំពោះការបង្កើតឲ្យមានទិវាវប្បធម៌ជាតិរបស់រដ្ឋាភិបាលប៉ុន្តែខ្វះការគ្រប់គ្រងត្រឹមត្រូវថាអាចនាំឲ្យខាតបង់ថវិកាជាតិនិងខ្ជះខ្ជាយពេលវេលាអត់ប្រយោជន៍កាលណាយើងនឹកឃើញអីយើងអនុម័តទិវាឯមួយនឹកឃើញអីអនុម័តទិវាឯមួយវាពេញនៅក្នុង3ខែឆ្នាំហ្នឹងដល់ពេញអញ្ចឹងទៅយើងបានរៀបចំទិវាប៉ុន្តែវាអត់សកម្មភាពដល់វាអត់សកម្មភាពវាអត់ជោគជ័យទេខ្ញុំយល់ឃើញថាវាមានប្រយោជន៍នៅពេលដែលយើងរៀបចំទិវាឯមួយមួយក៏ប៉ុន្តែប្រសិនបើយើងមិនគិតអំពីពេលវេលាមិនគិតអំពីថវិកាហើយនឹងឱកាសដែលយើងយកអាខ្លឹមសារនៃទិវានេះយកមកធ្វើសកម្មភាពវាអត់ប្រយោជន៍ទៅវិញក៏មានដូចគ្នាដែរសម្រាប់លោកពូសំណាងប្រធានមជ្ឈមណ្ឌលវប្បធម៌ជាតិនិងសិលធម៌សង្គមបានរិះគន់ថាសប្តាហ៍នេះរដ្ឋាភិបាលមិនទាន់ធ្វើការផ្សព្វផ្សាយពីសម្បត្តិវប្បធម៌ប្រទេសកម្ពុជាឲ្យបានទូលំទូលាយនៅឡើយទេលោកមើលឃើញថានៅលើកញ្ចក់ទូរទស្សន៍ភាគច្រើនមិនសូវមានកម្មវិធីផ្សព្វផ្សាយទាក់ទងនឹងកេរដំណែលនៃសម្បត្តិវប្បធម៌ជាតិឲ្យបានទូលំទូលាយនៅឡើយការផ្សព្វផ្សាយអំពីកម្រិតវប្បធម៌ជាតិយើងនៅមានកម្រិតទៀតគេបំផុតដែលធ្វើឲ្យបងប្អូនយុវវ័យយើងដែលកាត់ស្គន់ខ្លោចខ្លោចមកហាក់ដូចជាមិនសូវទទួលយកនៅបញ្ហាផ្សេងនៃវប្បធម៌យើងទេបាទយើងឃើញហើយតាមបណ្ដាទូរទស្សន៍ចិនរូបភាពមកគ្រប់ទូរទស្សន៍ទាំងអស់តែតែមិនដែលបានដឹកអំពីបញ្ហាវប្បធម៌ជាតិយើងទេព្រោះថាការផ្សព្វផ្សាយអំពីកម្រិតអភិរក្សវប្បធម៌ជាតិយើងគឺមិនអាចទទួលយកបានទេព្រោះថាការផ្សព្វផ្សាយទៅតែកម្រិតចូលបាទឃើញហើយថាអរិយធម៌បរទេសកំពុងទៅវិលលុកយ៉ាងធ្ងន់ធ្ងរជាងផុតយ៉ាងណៃតែថាផ្លូវអារម្មណ៍របស់ខ្ញុំមួយមួយយ៉ាងណាក៏ដោយសារាចរណែនាំស្ដីពីការរៀបចំទិវាវប្បធម៌ជាតិរបស់រដ្ឋាភិបាលបានកំណត់ថានៅគ្រប់ក្រសួងឬស្ថាប័នរដ្ឋនិងឯកជនព្រមទាំងលំនៅឋានប្រជាពលរដ្ឋត្រូវតុបតែងឬលើកទង់ជាតិនិងបដាផ្សេងៗចាប់ពីថ្ងៃទី1ដល់ថ្ងៃទី7ខែមីនាឲ្យបានទាំងអស់គ្នាជាងនេះក្រសួងព័ត៌មានក៏ត្រូវរៀបចំកម្មវិធីផ្សព្វផ្សាយពិសេសតាមវិទ្យុទូរទស្សន៍ជាតិនិងឯកជនមានកាសែតឬទស្សនាវដ្តីជាដើមអំពីខ្លឹមសារនៃទិវាវប្បធម៌ជាតិ3មីនាលើកទី16ព្រមទាំងឯកសារពាក់ព័ន្ធនានាដើម្បីបំផុសឲ្យសាធារណជនចូលរួមឲ្យបានសកម្មក្នុងការថែរក្សាការពារសម្បត្តិវប្បធម៌លើកស្ទួយសិលធម៌សង្គមនិងឲ្យចេះរួមរស់ជាមួយគ្នាដោយមិនប្រកាន់និន្នាការវប្បធម៌ស្របតាមប្រធានបទអ្វីៗទាំងអស់ដើម្បីសុខដុមភាពវប្បធម៌ជាតិដែលនាយកជាវិទ្យុអាស៊ីសេរីទីក្រុងភ្នំពេញ